យប់ឡើងកងគេងទៅមានធ្វើទុកឈឺក្បាលអីហ៎? អត់អីបងប្អូន គាត់ថាយើងវាអាជីព ស្មាស្មា ហើយស្មា ហូរទៅស្មាមែន ឬតែរៀបទៅអត់ ស្មាតាមដៅពីទៅ ចាចាចាស់ជើង បញ្ហា អត់អី អី សម្រាប់បងប្អូនដែលមានបញ្ហាញឹកញាប់ សរសៃទៀន ជំងឺលើសឈាម ស្លាកចំហាខ្លួន ក៏អាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្រិតសរសៃបាន ដែលមានអាសយដ្ឋានទៅនៅទៅមុខផ្សារហេងលី ផ្លូវ2.1 ផ្ទះលេខ322អុំ សង្កាត់ទឹកថ្ម ខណ្ឌសែនសុខ រាជធានីភ្នំពេញ។ ចាសសូមអរគុណនិងសូមគោរពលា។ តែអីនោះកូនក្មេងទុំចាញ់ហើយ កូនក្មេងអត់យំហ៎? កូនក្មេងមិនទុំចាក់មកហើយ ឈឺរហូតហ្មង ឈឺខ្លាំង ឈឺខ្លាំងគ្រប់ពេលហ្មង ដោះសាច់ច្រមុះយូរហើយ ដោះសាច់ច្រមុះយូរ តែកាត់យូរដែរលោក។ កាត់ប៉ុន្មានឆ្នាំ? ពិតគេថាជាយូរឆ្នាំហើយ កាត់ថាជា2 3ឆ្នាំអីកាត់